ូមបេក្ខនារីទី4គឺលោកជំទាវញឹកដានីប្រធានក្រុមហ៊ុន Golden Tech Solution ចា៎ជាបឋមខ្ញុំសូមគោរពអង្គពិធីទាំងមូលហើយក៏សូមអរគុណសម្រាប់គណៈកម្មការហើយនិងលោករដ្ឋាដែលជាអ្នកក៏រៀបចំកម្មវិធីចា៎សម្រាប់ខ្ញុំភាពជាអ្នកបន្តវេនបើសិនជាភាពជាអ្នកបន្តវេនឲ្យមានការរីកចម្រើនទី1បានន័យថាអ្នកបន្តវេនអ្នកអាចបន្តវេនទៅបានគឺត្រូវតែមានសមត្ថភាពហើយនិងឆន្ទៈហើយក៏ត្រូវមានសិលធម៌ហើយនិងភាពស្មោះត្រង់ហើយក៏ត្រូវមានសុខភាពផងដែរស្អីទៅដែលហៅថាសមត្ថភាពសមត្ថភាពដើម្បីឲ្យខ្លាយទៅជាអ្នកបន្តវេនបានបាទនេះថាយ៉ាងហោចណាស់មានសមត្ថភាពវិជ្ជាជីវៈនៅផ្នែកណាមួយដែលតាក់ទងជាមួយនឹងការគ្រប់គ្រងនោះហើយមួយទៀតត្រូវមានបទពិសោធន៍បើសិនជាគាត់ចង់ខ្លាយទៅជាអ្នកបន្តវេនគឺបាទនេះថាគាត់ត្រូវតែមានបទពិសោធន៍ផងដែរបទពិសោធន៍តាក់ទងជាមួយនឹងជំនាញតាក់ទងទៅផ្នែកតាក់ទងទៅការងារដែលគាត់កំពុងតែបន្តមួយទៀតគឺឆន្ទៈក្នុងការដែលអាចខ្លាចទៅជាអ្នកបន្តវេនឬក៏អ្នកគេហៅថាអ្នកបន្តវេននិងអ្នកដឹកនាំបន្តទីមួយត្រូវមានឆន្ទៈមុះមុតដូចនេះគាត់ថាអញ្ចឹងបាននិយាយថាឆន្ទៈគឺសំខាន់ជាងគេបងអស់មុះមុតហើយថាទៅធ្វើយ៉ាងណាហើយមានគោលបំណងច្បាស់លាស់ហើយនឹងមានឆន្ទៈពួកពេលដែលយើងមានឆន្ទៈបាននិយាយថាយើងមានគោលបំណងយើងមានគោលបំណងដើម្បីថាតើយើងត្រូវធ្វើយ៉ាងណាហើយពុះពៀឲ្យរាល់ឧបសគ្គរាល់ការប្រកួតប្រជែងទាំងអស់ដើម្បីឲ្យឆន្ទៈនឹងដំណើរការទៅបានឲ្យទៅរួចមួយទៀតនិយាយអំពីគុណធម៌និងសីលធម៌ក្នុងនាមជាអ្នកដឹកនាំត្រូវតែមានគុណធម៌សីលធម៌គឺបានន័យថាស្មោះត្រង់ជាមួយនឹងអង្គភាពខ្លួនឯងស្មោះត្រង់ជាមួយនឹងខ្លួនឯងហើយនឹងស្មោះត្រង់ជាមួយនឹងដៃគូរបស់យើងដែលយើងត្រូវរួមសហការជាមួយមិនថាថ្នាក់ជាតិឬក៏ថ្នាក់អន្តរជាតិចា៎ហើយចំណុចមួយទៀតគឺត្រូវមានសុខភាពផងដែរសុខភាពសំខាន់សម្រាប់ការដឹកនាំពីព្រោះថាបើសិនជាមនុស្សម្នាក់នៅពេលដែលគាត់មានគំនិតស្មារតីគ្រប់គ្រាន់ទាំងអស់ប៉ុន្តែសុខភាពគាត់អត់អាចទទួលយកបានសុខភាពគាត់ស្ទើរគឺគាត់ក៏អត់អាចខ្លាចទៅជាអ្នកដឹកនាំផងដែរចា៎ហើយក្នុងនោះតទៅទៀតគឺអ្នកបន្តវេនទី1ទៀតគឺត្រូវតែមានប្រជាប្រិយភាពប្រជាប្រិយភាពនោះគឺបានន័យថាទំនាក់ទំនងរវាងអ្នកនៅជុំវិញបានន័យថាទំនាក់ទំនងជាមួយបុគ្គលទំនាក់ទំនងជាមួយអ្នកគ្រប់គ្រងឬមួយក៏ទំនាក់ទំនងជាលក្ខណៈជាតិឬក៏អន្តរជាតិឲ្យមានការទលងទលាយដើម្បីឲ្យនៅពេលដែលគាត់ដឹកនាំគេទទួលយកការដឹកនាំរបស់គាត់បើសិនជាគាត់ខ្វះទាំងអស់នោះគឺគាត់មិនអាចនេះទេពីព្រោះនៅពេលដែលគាត់ទៅដឹកនាំគេគឺគេមិនព្រមទទួលការដឹកនាំរបស់គាត់ចា៎អញ្ចឹងសម្រាប់ខ្ញុំឧទាហរណ៍ដូចជាខ្ញុំសិលធម៌មួយអញ្ចឹងសិលធម៌សំខាន់ណាស់សម្រាប់ខ្ញុំដោយសារខ្ញុំគិតថាឧទាហរណ៍ថាខ្ញុំព្យាយាមធ្វើឲ្យសង្គមខ្មែរទាំងមូលមានសិលធម៌ឧទាហរណ៍ដូចជាខ្ញុំតែតេញចិញ្ចិញមួយដាក់នៅក្នុងតាមឡានថាហេតុអីបានជាខ្ញុំចិញ្ចិញដាក់តាមឡានដើម្បីអីថាពេលដែលគ្រប់ទៅពេលដែលខ្ញុំទៅតាមខេត្តឬតាមជនបទមិនមែនដោយសារថាគាត់ឆ្លងចិញ្ចិញឲ្យខ្ញុំខ្វះហើយខ្ញុំខំប្រឹងខំប្រឹងខ្លាចខ្វះអាគីឡូរបស់ខ្ញុំនឹងហើយខ្ញុំត្រូវតែថែជញ្ជីងឲ្យពេញទេប៉ុន្តែខ្ញុំចង់បង្រៀនឲ្យគាត់ទាំងអស់គ្នានឹងមានក្រមសីលធម៌បាននេះថាបើសិនជាគាត់លក់គឺលក់ឲ្យគ្រប់គីឡូចាបើសិនជាគាត់វល់លីតគឺវល់ឲ្យគ្រប់អញ្ចឹងជាធម្មតាគឺវល់លីតក៏ខ្ញុំត្រូវថាដាក់ទឹកសុទ្ធនោះថាអូទឹកសុទ្ធប៉ុណ្ណាប៉ណ្ណឹងលីតចំណុះទឹកសុទ្ធតើវាបានប៉ណ្ណឹងអត់ដើម្បីបង្រៀនពីសីលធម៌នៃការរស់នៅចាពួកមនុស្សនៅពេលដែលអត់មានសីលធម៌ហើយគឺយើងពិតជាអត់អាចដឹកនាំបានទេអានេះសំខាន់ចាឆន្ទៈក៏សំខាន់ដែរពីព្រោះឆន្ទៈអានឹងគឺយើងត្រូវថាតើយើងប្រាជ្ញាថាធ្វើអីគឺធ្វើឲ្យបានចាអញ្ចឹងបាននិយាយថាការគ្រប់គ្រងការដឹកនាំវាត្រូវតែមានកត្តាប៉ុណ្្នឹងចំណុចបាននិយាយថាមានកត្តា5នឹងរួមទើបអាចខ្លាយទៅជាអ្នកដឹកនាំដែរពូកែហើយនឹងខ្លាយទៅជាអ្នកបន្តវេនបានចាអញ្ចឹងខ្ញុំចង់និយាយថាពេលខ្លះយើងគិតថានៅក្នុងសង្គមយើងគ្រាន់តែចូលរួមចំណែកនៅផ្នែកណាមួយដើម្បីឲ្យមនុស្សមានឆន្ទៈឆន្ទៈគឺសំខាន់ណាស់ដោយសារឆន្ទៈយើងអាចឧទាហរណ៍ថាក្នុងករណីដែលយើងចង់បើកអីមួយគឺយើងមុះមុតហើយយើងប្រគល់បច្ចេកទេសខ្លាំងនៅក្នុងការដែលយើងចង់បានហ្នឹងហើយយើងព្យាយាមជ្រាវជ្រៀវនៅលើផ្នែកហ្នឹង
ដើម្បីអាចខ្លាចទៅជាអ្នកដឹកនាំចាអញ្ចឹងបានន័យថានៅពេលដែលយើងច្រើជ្រៀនលើផ្នែកនឹងមួយយើងអាចនឹងទទួលនឹងការជោគជ័យនៅលើអ្វីដែលយើងកំពុងតែធ្វើចានៅក្នុងនេះដែរខ្ញុំដឹងថាមានអ្នកជោគជ័យជាច្រើនដែលនិយាយអំពីសំណាងប៉ុន្តែចំពោះខ្ញុំមិននិយាយថាអំពីសំណាងទេការទទួលជោគជ័យគឺកើតឡើងពីការប្រឹងប្រែងយ៉ាងពិតប្រាកដរបស់មនុស្សម្នាក់ម្នាក់របស់បុគ្គលម្នាក់ម្នាក់នៅពេលដែលយើងមានបំណងអីមួយគឺយើងព្យាយាមរៀនព្យាយាមសិក្សានៅដើម្បីឲ្យសម្រេចបំណងរបស់យើងអានេះគឺជាកត្តាសំខាន់ចាធ្វើហើយគឺយើងត្រូវតែធ្វើឲ្យទាល់តែជោគជ័យមិនមែនបែរនេះថាឧទាហរណ៍បរាជ័យម្ដងហើយក៏ឈប់ធ្វើម្ដងហើយធ្វើមិនបានល្អហើយក៏ឈប់ធ្វើទៀតទេគឺបានន័យថាព្យាយាមហើយព្យាយាមទៀតហើយសិក្សាទៀតថារាល់ចំណុចខ្សោយចំណុចខ្លាំងរបស់អ្នកដែលគាត់បានមានចំណុចខ្សោយដែលរវាងដែលអ្នកដឹកនាំពីមុនដែលមានចំណុចខ្សោយយើងលុបបំបាត់ចំណុចខ្សោយរបស់គាត់ហើយយើងបង្កើតគំនិតថ្មីអ្វីដែលថ្មីសម្រាប់យើងដើម្បីនឹងគោលការណ៍ថ្មីសម្រាប់យើងដើម្បីយើងអាចដោះស្រាយនូវបញ្ហាឲ្យអង្គភាពរបស់យើងនឹងវាកាន់តែប្រសើរឡើងចា៎អញ្ចឹងសរុបជារួមមកដើម្បីបន្តវេនគឺយើងត្រូវតែមានឆន្ទៈទាំងអស់ហ្នឹងគឺមោះមុតក្លាហានហើយត្រូវតែហ៊ានជំនះរាល់គ្រប់ឧបសគ្គទាំងអស់ទោះបីជួបបញ្ហាក៏យើងត្រូវតែធ្វើដែរចាសម្រាប់ខ្ញុំគឺមានប៉ុណ្ណឹងចាសូមអរគុណចាចាសសូមអរគុណដល់លោកជំទាវញឹកដានីប្រធានក្រុមហ៊ុន Golden Tech Solution តាមបីមោតនងភាពតអូតងអូដងនៃគ្រួសារខ្ញុំនឹងមនុស្សជាតិ